និយាយមែនតារោគសម្ពាធមែនតែវាញ៉ៃញ៉ៃពេកវាបន្ទោសដល់បន្ទោសណាបន្ទោសជាងកើតបានបន្ទោសចាស់ផ្ទះមិនដែលចេះនៅឈោប្រាប់គេដាក់ក្រាលកាឡាអញ្ចឹងចឹងឲ្យទៀបរួចហើយកន្លែងនេះខ្ពស់ណាយើងក្រាលដើម្បីច្រានទឹកមានដកទឹកឲ្យវាហូរតាមនេះតែគេក្រាលឡើងអញ្ចឹងចឹងគេដាក់ឲ្យខ្ពស់ហេមិនបាច់ខ្ពស់ទេរ៉ាដីដែរប៉ុន្តែគេទុកអាកាឡា2សន្លឹកអាមួយសន្លឹកធ្វើខ្ពស់ដើម្បីទឹកហូរទឹកហូរមកអានេះពេលដែលក្រាលកាឡា2វាខ្ពស់ហើយពេលដែលយើងបើកទឹកទៅវាដក់ទឹកវាហូរនេះហឹគិតអីក្រុមគួរហឹគិតអីគិតទៅមនុស្សធម្មតាមិនអាចធ្វើបានតើពួកមនុស្សបែកនិយាយជាប់ទៅតើបែកមនុស្សបែកបានតែបានគិតឃើញវាមិនដែរអានេះទៀតអាចឹងទៀតហើយកាក់ក្រាលកាឡាមកស្លឹកឲ្យខ្ពស់ឲ្យទឹករត់ទុកទឹកវាមានណាទឹកវាមានជើងចេះដើរឡើងលើហើយដើម្បីហូរច្រានមកអូយមិនបានគិតគួរដែរហើយអ្នកប្រាប់យើងឈោមើប្រាប់អាចចេះស្ដាប់ទៀតណាយើងប្រាប់ថាក្រាលកាឡាហ្នឹងគឺវាទៀបជាងកន្លែងនេះអញ្ចឹងវានៅតែដកទឹកដល់ពេលយើងវាថាទេដឹងតែហូរហើយដឹងតែខ្ពស់ជាងហើយដឹងតែស្អីណាស់ជាងហើយអត់មានផ្លែទេហើយឥឡូវយើងធ្វើម៉េចធ្វើទៀបឬខ្ពស់សំខាន់នេះសំខាន់ឲ្យតែរួចតែមើលទៅវារួចអាពិធីរួចអត់ឃើញវារួចអត់ឃើញណាគិតទៅបំរិះជាហើយយើងនិយាយថាបំរិះជាម្ចាស់ផ្ទះជាក៏មិនយកជាងអញ្ចឹងយកមកធ្វើដែរហើយបើជាងជាក៏គ្នាដឹងខ្ពស់ដឹងទៀបដែរតែគ្នាអត់ជាគ្នាវាពួកអ្នកជក់ពួកអ្នកជក់វាមិនដឹងទេថាខ្ពស់ទៀបវាបែកខ្លាំងវាមិនស្គាល់ខ្ពស់ហើយនឹងទៀបក៏គ្រាន់តែកាលឡាមួយឆ្លើអញ្ចឹងអាចមួយឆ្នាំដឹងនេះ